បើសួរអ្នកគ្នាតើអ្នកស្រីកម្មាធិរិទ្ធទៅសាលារៀនសិនហើយតូរីដឹងតូរីមានអាយតពាក់ពួនស្មាក្រលហាមហ្នឹងឯណាចាំមកនាងគ្នាយើងអាចអាចបោះទៀយើងមិនអាចអាចបោះជើងយើងទេចាំថាជួយរៀបលៀនអ្នកម៉ែកូនទៅរៀនផងហើយឡងឲ្យកូនខំរៀនណាកូនបើញ៉ាំតើលឿនទៅយកទុកឯងមកតាន់បានចឹងកូនសុំតើផងហើយអស់ឲ្យកូនបងបងនេះឡងឡងទៅវាស្មៅអីណាហ្នឹងហើយសង្ហាទៅចកាឲ្យឯងអើវាទៅចកាអូកុំឲ្យទៅយើងដឹងទៅរៀនទៅយើងដឹងងាប់ទៅទៅដេកសិនមកយើងជីមិត្តភក្តិគ្នាតាយើងមកខ្ពើមអានថាឯងនឹងអ្នកក្រទេថ្ងៃនេះក្តៅខ្លាំងណាស់បានអញ្ចឹងបានដែរនិងនេះថ្ងៃនេះយើងស្អាតអស់ស្អាតតាអ្នកស្រីនិងនេះនិងឯងជួយមើលតិចមើលកូនពីណាគេណាកូនណៃអាយនោះណាឆៃកូនណៃអត់ទេហេសង្ហាបាទខ្ញុំសូមអរគុណពីអ្នកឯងច្រើនហើយចាអីទេយើងគឺជាមិត្តខាងគ្នាទេអាក្រលហាមគុណម៉ៃហើយរវិកគុណម៉ៃអីទៅពាក់ពួនជាមួយអាក្រលហាមហ្នឹងណារូបរាងវាមកស្បែកជើងវាត្រែងងៅប្រសអាថាគេតែខ្លួនអាចស្រាញ់ម៉ាក់ខ្ញុំរាប់អានគ្នាធម្មតាតើម៉ាក់រាប់អានក៏មិនបានដែរចូលទៀចូលទៀសាច់ចូលទៀលឿនងំអត់ដែរលេងនិយាយសុំមិញល្អហើយក្មួយមិញមិញសុំអាខសង្ហាតរៀនចឹងសង្ហាស្ទើស្រួលខ្លួនណាក្មួយឥឡូវគេតណាយមិញនៅក្រៅយើងសង្ហាសង្ហាបាទហើយមានគេមករកហើយម៉េចមកតែខ្ញុំមានរឿងអីដែររៀនសួរសង្ហាបាទជំរាបសួរអឺមិញសុំមិញមិញអាបានរៀនចឹងចាំឈឺអូណែខ្ញុំយកមករៀនណាឲ្យអរគុណហើយអីទេខ្ញុំទៅវិញណាខ្លាចមករត់បាទមិញហ្នឹងមកគេណាកូននឹងគេជីមិត្តភក្តិរបស់ខ្ញុំអញ្ចឹងគេអីបាទរាប់មកអីនេះក្មួយមីងចាប់តែគេទៅណាអស់ហើយចាប់តែគេទៅទៅក្រៅអស់ហើយចាំមីងទៅសិនឯណាបាទមីងអូ។ងាក់កូនអាប់មកកា
ហើយនឹងបាត់លបងចង់តណាគុនប្រមត់ចង់តណាគុនប្រមត់ណាទៅហើយសម្រាប់ខ្ញុំហាហាអូវីប្រមត់ហាហាអូវីប្រមត់ញ៉ូកតាខ្ញុំញ៉ូកតាខ្ញុំញ៉ូកតាខ្ញុំញ៉ូកកុំហើយជិះផងខ្ញុំអូរៀនមកពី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 មកឡាបាយអាធ្វើបងស្នាមអញណាបងធម្មហើយមកឡាបងចាញ់មកប៉ងពីប៉ងពុកអត់ស្នាតាអេតាប្រមាថអេប្រមកទៅខ្វាយអីថ្ងៃក្រោយកុំចេះតាហ៊ានអត់ស្គាល់លបងលយនៅភូមិនេះពុកសវងរត់ថ្ងៃមកទៅចែកយើងស្មោលនឹងហាញដឹងថាសង្ហាមកទៀតពុកវាក៏មិនទាន់ឃើញអញ្ចឹងថាពុកអញច្បងទៀតហើយបានហើយដាក់នេះមកដាក់នេះមកអញមកយើងទៅផ្អើលទៅណាចាកូនហើយអញយ៉ាងណាវ៉ៃទៅមើលហ្នឹងហើយអឺថាហើយថាទៅឲ្យផឹកអឺចាណាផងលើញោមហើយក្រោយឈួយញ៉ាំកោទូតកោញ៉ាំអញប្រហែលមិនដែរមើលព័ត៌មានទេគេបែរកូនទៅរៀនលើមានសាប្តីគេទៅផាត់ម៉ាយខ្ញុំឈប់រៀនហើយចង់ឈប់ចឹងកូនខ្ញុំចង់ជួយធ្វើការងាររកលុយសងគេឃើញយត់ឯងកូនចង់ឈប់រៀនហើយគេមកទាមដល់ទៀតឯងឈប់ផឹកទៅខ្ញុំសុំអង្វរឯងឈប់ផឹកទៅខ្ញុំសុំអង្វរបងពុកមកខ្ញុំជួយសុំទោសកូនសុំទោសឯងចាប់ពីថ្ងៃនេះទៅខ្ញុំឈប់ផឹកទៀតហើយចាឯងបាទពុក